ងមិនអាចខត់បានទេព្រោះអូនបានសម្រេចចិត្តហើយតែអូនត្រូវដឹងបងនៅតែស្រឡាញ់អូនស្រឡាញ់រហូតបើគេធ្វើបាបអូនឬក៏បោះបង់អូនអូនកុំភ្លេចណាបងចាំអូនត្រឡប់មកវិញអូនលឺអត់អូនជ្រើសយកគេហើយអូនហើយបងនៅឯកោស្នេហ៍យើងសល់ស្រមកតែបងនឹងប្រឹងរាំងសាចង់ឲ្យដឹងនៅស្រឡាញ់អូននៅចាំស្ងួនគប់វាលីនេះហើយជាស្នេហាដែលបងមានចំពោះអូនព្រោះមិនទុកចិត្តគេមានមីបងសែនបារម្ភបើគេធ្វើឲ្យយំសុំខលប្រាប់បងណាអូនព្រោះមិនអាចមើលឃើញចិត្តគេទើបបងខ្លាចគេបោកស្ងួនបើគេធ្វើបាបអូនអូនអាចហៅបងគ្រប់ពេលកុំភ្លេចខលមកបងបើសិនគេបោះបង់រូបអូនបងនៅស្ម័គ្រខ្លួនរងចាំស្ងួនឈប់ស្រឡាញ់គេសូមចងចាំថាអូនមានបងក្រៅពីមានរូបទេតែតែងនៅក្បែរពេលអូនត្រូវការកុំភ្លេចខលមកបងបើសិនគេបោះបង់រូបអូនត្រូវចេះថែខ្លួនពេលគ្មានបងនៅថែរក្សាលេខទូរស័ព្ទបងមិនដូរឡើយចាំអូនខលមកណាគ្រប់ពេលឯកាអូនអាចខលបងណាអូនជ្រើសយកគេហើយអូនណាបងនៅឯកោស្នេហ៍យើងសល់ស្រមកតែបងនឹងប្រឹងរាំងសាចង់ឲ្យដឹងនៅស្រឡាញ់អូននៅចាំស្ងួនគប់វាលីនេះហើយជាស្នេហាដែលបងមានចំពោះអូនព្រោះមិនទុកចិត្តគេមានមេបងសែនបារម្ភបើគេធ្វើឲ្យយំសុំខលប្រាប់បងណាអូនព្រោះមិនអាចមើលឃើញចិត្តគេទើបបងខ្លាចគេបោកស្ងួនបើគេធ្វើបាបអូនអូនអាចហៅបងគ្រប់ពេលភ្លេចខលមកបងបើសិនគេបោះបង់រូបអូនបងនៅស្ម័គ្រខ្លួនរងចាំស្ងួនឈប់ស្រឡាញ់គេសូមចងចាំថាអូនមានបងក្រៅពីមានរូបទេ
តែតែងនៅក្បែរពេលអូនត្រូវការកុំភ្លេចខលមកបងបើសិនគេបោះបង់រូបអូនត្រូវចេះថែខ្លួនពេលគ្មានបងនៅថែរក្សាលេខទូរស័ព្ទបងមិនដុល្លារចាំអូនខលមកណាគ្រប់ពេលឯកាអូនអាចខលបងណាអូនភ្លេចខលមកបងបើសិនគេបោះបង់រូបអូនបងនៅស្ម័គ្រខ្លួនរងចាំស្គួនឈប់ស្រឡាញ់គេសូមចងចាំថាអូនមានបងក្រៅពីមានរូបទេតែតែងនៅក្បែរពេលអូនត្រូវការកុំភ្លេចខលមកបងបើសិនគេបោះបង់រូបអូនត្រូវចេះថែខ្លួនពេលគ្មានបងនៅថែរក្សាលេខទូរស័ព្ទបងមិនដុល្លារចាំអូនខលមកណាគ្រប់ពេលឯកាអូនអាចខលបងណាអូនលេខទូរស័ព្ទបងមិនដុល្លារចាំអូនខលមកណាគ្រប់ពេលឯកាអូនអាចខលបងណាអូននឹកដល់បងផងពេលដែលអូនពិបាកចិត្តហើយបើសិនជាអាចបងចង់ខ្លាយជាមនុស្សដែលអូនស្រឡាញ់ម្ដងទៀត